ចាញ់គឺយូទេ
េអញ្ចឹងគុណអ្នកនាងសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយនឹងឲ្យកុំភ្លេចជួបគ្នានៅវីដេអូក្រោយតែកុំភ្លេចចុច Subscribe ហើយដាក់រូបបណ្ដឹងនៅលើ Channel របស់ខ្ញុំផងអូខេបាយបាយ